ជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះថាសម្រាប់ឥឡូវខ្ញុំធ្វើទៅតាមដំណឹងហេតុ comment និង requirement លោកគ្រូឲ្យគឺចំនួន3វាចូលវាសំឡេង lay and take 3 line និង create file ចំនួន3នៅលើ SA ប៉ុន្តែដើម្បីបង្កើតបានយើងត្រូវចូលទៅកាន់ YouTube ប៉ុន្មានតែទៅកាន់ ASA សិនប៉ុន្មានយើងត្រូវដល់ PowerShell ASA ហើយបាន access បន្ទាប់ពីយើងបាន connect SA បានហើយទីមួយគឺត្រូវចូល channel នេះត្រូវ command full mi នេះជួយ channel ហើយយើងក៏ប្រើ list យើងនឹងចូលជាមួយនេះយើងចូលចំណង3 line អញ្ចឹងយើងត្រូវប្រើ S មកបូក3យើងបានចូលចំណង3 line ហើយបន្ទាប់ពីយើងចូលចំណង3 line យើងត្រូវប្រើcommand center มันមួយទៀត nano alpha not t t យើងអាចប្រើបានហើយទី3អាចដាក់បានមកពីយើងប្រើ command បង្កើត3 line ហើយត្រូវប្រើ command console ឲ្យយើងអាចបង្កើតបានអញ្ចឹងណាខាត់នឹងកាត់ជំនួស3អញ្ចឹងបងប្អូនបានរៀបសូមជម្រាបលាសូមអរគុណលោកគ្រូ